มันตามสงสัยเมตตาเนาะอย่างนาสดับเตือเวียนเลยแต่กรุธนาหนึ่งป้ามันจองเอาเมตตาหรือเนี่ยนามันเนี่ยในขนมกรุซาเนียงนู่จูกรุธนาโดยซาตาไอโนเต้ป้ามาป้าโปรยไปร้องเนาะจับช่องสู้เมตตาแต่ตอนนี้พลับโดกอะไรตามป้าอย่างเพราะไปลือป้าอย่างจังขยมมาบารมีเมตตาจะรังเชิงครูขยมเด็ดเดียวขยมมามันจองไอกรุซาเนี่ยมีกรุธนาซาตาขยมบารมีเลยชีวิตเซ่เมตตาบาสันจีนีมีกรุธนาไอ้ขยมมาจะป้าจีนีวิบัติสลายเอามือจีบจีมคันไปสมป้าตกจะเลิกขยมขยมโยจีบขยมมาตัวนี้สับเต้โดยจีไอนี่วิริยะบ่รอจังใต้คอมพลีทาไอเนี่ยจีเนี่ยประกอบปัญหาเอากรุซาเมตตานะតែពេលនេះខ្ញុំមានមេត្តាត្រូវការពៀដែរណាប៉ាបើខ្ញុំទៅពេលនេះតាមេត្តានឹងគេយ៉ាងម៉េចគ្រូសានេះសតើជាស្រីហើយបើខ្ញុំទៅពេលនេះគ្រូសានេះច្បាស់ជាមានបញ្ហាជាសំខាន់ឯងចាំឲ្យខ្ញុំរកប៉ាតាឃើញសិនណាប៉ាចាំខ្ញុំត្រឡប់ចូលផ្ទះវិញហើយណាមួយខ្ញុំក៏មិនចង់ឲ្យអ្នកក្នុងផ្ទះដឹងថាខ្ញុំនៅរស់ក្រៅពីប៉ានដែរបើសិនជាប៉ាមិនចង់ឲ្យរឿងនោះបែកការទេប៉ាធ្វើតាមខ្ញុំមួយរយៈសិនទៅណាប៉ាតាមចិត្តឯងចុះចឹងមើលថែមេត្តានឹងគ្រូសានាងឲ្យបានល្អផងណែបើមានរឿងស្អីកើតឡើងផ្ដល់ដំណឹងឲ្យប៉ាភ្លាមភ្លាមឬទេបាទប៉ាជំរាបលាប៉ាលោកញ៉ាំថងកាហ្វេមួយសិននៅមានគេកក់កន្លែងនេះអូនតែកក់ឈ្មោះអីដែរបងឈ្មោះម៉ាណាវីអូនចាំមានមើលតែគាត់តន់ចេញមកដល់ហើយមិនចាំគាត់សិនឬមួយក៏ចាំគាត់មកដល់សិនកន្លែងនេះណាអូនខាងនេះបងអូខេចាំមកចាំនៅកន្លែងមុនហើយយកកាហ្វេក្តៅឲ្យបងមួយផងណាมีกายเหรออะไรมันจอดនាងខ្វៃលឹងរឹងខ្លួនហ่ะមើលចុះដៃឡើងសើមអេឬមួយក៏មិនដែលមានមនុស្សប្រុសកាន់ដៃនាងបានជានាងខ្វៃលឹងរឹងខ្លួនបែបនេះនេះហ่ะកាត់មើលទៅគឺជាលោកវិញឯងព្រោះដៃដែលបែកញើសមិនមែនដៃខ្ញុំឯងគឺដៃលោកម៉េចអត់ដែរកាន់ដៃមនុស្សស្រីឯងបានជាអៀនបែបនេះតែមិនហ่ะខ្ញុំជាអ្នកឃើញដៃនាងបែកញើសអេស្រឡាញ់ខ្ញុំហ្មងបានខ្ញុំកាន់ដៃប៉ុណ្ណឹងអៀនឡើងបែកញើដៃបែបនេះខ្ញុំរងចាំបងនិយាយពីរឿងដាច់ពាក្យបាយពីចិត្តថ្ងៃនេះខ្ញុំធ្វើថ្ងៃហ្នឹងបងគាត់ថាយើងមិនគួរយករឿងនេះយកមកនិយាយនេះពេលដែលប៉ាម្ដងឯងកំពុងតែមានបញ្ហាទេពួកឯងគ្រូសាស្ត្រខ្ញុំច្បុកច្បល់បន្តពេលនេះគឺដោយសារតែមីរិយាជាម្ដាយមីរបស់បងហ្នឹងឯងពួកឯគ្រួសារខ្ញុំនេះឆ្លូកគ្នាមើលមុខគ្នាលេងចំព្រោះតែជាមួយគ្នានេះគ្មានទំនុកចិត្តនោះទេបងមិនចាំបាច់ធ្វើលក្ខណៈប្របរំអីពេកនោះទេបងព្រោះខ្ញុំនេះអត់មានផុសតាងអីដែលត្រូវចាប់កាត់មីរិយាបាននេះព្រោះខ្ញុំមិនអាចក្រុមឈមមើលមនុស្សដែលចាំបំផ្លាញគ្រួសារខ្ញុំបានអញ្ចឹងដាច់ពាក្យអឺ
on ai chưa mình nữa bẹp nè chắc mình dưng nơi mũi khi ăn cho nó nghe on ai kết tha vì chuyện thua mà đã đại nãy cho bà căn nè tay chân on ai mình đang ở thay kem mía rong bẹp nè nơi bên mình mình nè tiết cho bà căn kì đang tại kem bán phượng ai sao nè ba po đó sẽ rong đó mình nấp đó cá kết bao kia nè chưa nè on nơi mình bán kết bị bao nhiêu nè on sầm đây đây anh dậy máu nè ắt mình tự khoe tre em mảnh tịnh bán bê đàn anh họ đam hết đứa con họ nhẹ đại kê phơi của xa anh chỉ bộc chỉ bỏ khơi nhau ấy á chạm dương vậy biển đặt kia nè lắp cho mũi bong. Bà chú rồi chỉ trong chỉ đẹp trăng ta hơi nữa. Khi mình ai bong, tên là chạy trong bàn tê. Khi trong mình chụp xin ai hát đây con mũi nè. Khi mình nghe mà bóng bay cho nóng pin nè bàn tê bong thử đi. Khi trong thua ai bóng ai đừng. Vô việc đây sẽ lạch bóng nhóm. Nhưng mà ai bóng ai tên là chạy bóng bay.